ឃើញផលអស់តែត្រឹម2ប្រទេសទេអស់ដល់3ប្រទេសហ្នឹងក៏ធូរទុកចិត្តមែនតើហ្មងមានឈឺសន្លាក់ដៃសន្លាក់ជើងជាប់ក្បាលជង្គង់ជាប់ចកេះជាប់ឬក៏រឹងម្រាមដៃអីហ្នឹងឈឺធឺតាមសន្លាក់ហ្នឹងសូមបងប្អូនជាវវីហូបហ្នឹងហូបទៅណាបងខ្ញុំអត់ជឿទេខ្ញុំនឹកថាខ្ញុំចិត្តផ្លាយហើយខ្ញុំលេបប្រើប្រាស់ទៅបំបត្តិទេដល់ឥឡូវទៅវាបាត់ហើយអញ្ចឹងសូមបងប្អូនសាកជាបាលតាមខ្ញុំទៅបាទគឺមិនខុសទេបើដូចខ្ញុំហ្នឹងគឺមិនខុសទេទៅគឺដឹងតែបាត់ដូចខ្ញុំហើយបាទខ្ញុំបាទឈ្មោះហៀងហ៊ួន បាទ បាទស្រុកកំណើតនិងទីលំនៅពិតប្រាកដគឺនៅឃុំស្ពឺកស្រុកបាភ្នំខេត្តព្រៃវែងអាយុនោះវា72ឆ្នាំហើយខ្ញុំពេលមុនមិនបានទទួលហ្នឹងវាធ្វើទុកហ្នឹងគឺឈឺសន្លាក់ដៃសន្លាក់ជើងក្តៅក្រហល់ក្រហាយក្នុងជើងណា បាទ ក្នុងជើងហើយវារឹងរឹងដូចថាចង់ជាប់ជង្គង់ឬក៏ជាប់ចង្កេះជាប់កដៃកជើងរៀមដៃរៀមជើងឯណា បាទ តែដល់ខ្ញុំមើលតាម Facebook បើកទៅឃើញមានផ្សាយតាម Facebook ហ្នឹងថាក្រុមហ៊ុន V Hope ហ្នឹងមានអាមានថ្នាំហ្នឹងលេបទៅបាត់នៅអាការៈរោគទាំងប្រមាណហ្នឹងណាតែអញ្ចឹងខ្ញុំបន្ថយជាវយកមកមកប្រអប់តែទៅតាមលេខទូរស័ព្ទរបស់គាត់ជាវមកប្រអប់ហើយយកមកប្រើប្រាស់ទៅបានរយៈពេលប្រហែលជាមិនតន់អស់មកប្រអប់ទេប្រហែលជា20គ្រាប់ក្នុងមួយប្រអប់វិញនោះមាន30អញ្ចឹងខ្ញុំប្រើអស់ប្រហែល20គ្រាប់ហ្នឹងចាប់ផ្ដើមបាត់ធូរស្រាកដល់ហ្មងដល់ទៅលេងផ្ទះកូនវាធ្វើដីព្រោះធ្វើដីព្រោះជួយកាន់គោយន្តវាហ្នឹងដល់ជួយកាន់គោយន្តវាហ្នឹងថាខ្លាយវាលាប់ទៀតដល់អញ្ចឹងមកវិញអត់អីដល់អីហូបឲ្យអស់អាក្នុងមួយប្រអប់ហ្នឹងអស់ទៅបាត់ទៅអត់មានលាប់មានអីរហូតដល់ឥឡូវទៅណាខ្លះគេថាយើយើងចំណាស់ហ្នឹងឲ្យមិនហូបអីទេចំណាស់ហ្នឹងវាត្រង់ទៅវិញហើយខ្លះនិយាយអញ្ចឹងណាហើយយើងចង់ទន់តាមគេដែរ ចង់ទៅវិញយើងនឹកថាប្រហែលជាចឹងមែនណាព្រោះមើលចាស់វាអាចទៅហ៎ ដល់យើងហូបទៅបាត់ណាដល់បាត់មិនមែនកុំតាមតាមពាក្យគេនិយាយអាហ្នឹងទៅតាមបើសិនជាយើងមិនជាបាលវាទៅហើយតែបើយើងជាបាលឥឡូវគឺថាវាបាត់មែនវាអត់ដូចពាក្យគេនិយាយគ្នាដើមពីដើមដើមមកទេឃើញផលអស់តែត្រឹមពីរប្រទេសទេពីរប្រទេសធូរហ៎បាទធូរមកដល់ធូរហើយអស់ដល់3ប្រទេសហ្នឹងក៏ធូរទុកចិត្តមែនតើហ្មង បាទ បាទទុកចិត្តមែនតើថាបាត់ហ្មងបាទហើយគាត់តាមដានរហូតគាត់សួរមកថាតើការហូបទៅវាមានលទ្ធផលយ៉ាងម៉េចយ៉ាងម៉េចណាជំរាបតាមហ្នឹងទៅថាឥឡូវខ្ញុំបាត់ហើយដល់ថាបាត់ហើយគាត់ថាឥឡូវបើបាត់ហើយក៏ឲ្យខ្ញុំបន្ថែមទៀតទៅដើម្បីកុំឲ្យវារើឡើងវិញណាហើយខ្ញុំក៏ថែមទៀតតដល់មកតឥឡូវនោះវាអស់5 5ប្រអប់ហើយ5ប្រអប់ហ្នឹងឃើញថាបាត់ឆឹងតាំងពីពីបាត់នោះរហូតមកតឥឡូវរហូតទៅ នឹងខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់នៅទូទាំងប្រទេសដែលមានអាការៈដូចខ្ញុំអញ្ចឹងមានកម្ដៅតាមជើងមានឈឺសន្លាក់ដៃសន្លាក់ជើងជាប់ក្បាលជង្គង់ជាប់ចង្កេះជាប់ឬក៏រឹងម្រាមដៃអីហ្នឹងឈឺធឺតាមសន្លាក់ហ្នឹងសូមបងប្អូនជាវវីហូបហ្នឹងហូបទៅណាហូបទៅព្រោះខ្ញុំបាត់ខ្ញុំមុនដំបូងខ្ញុំអត់ជឿទេខ្ញុំនឹកថាខ្ញុំចិត្តផ្លាយហើយខ្ញុំលេបប្រើប្រាស់ទៅបំបត្តិទេដល់ឥឡូវទៅវាបាត់ហើយអញ្ចឹងសូមបងប្អូនសាកជាបាលតាមខ្ញុំទៅបាទ គឺមិនខុសទេបើដូចខ្ញុំហ្នឹងគឺមិនខុសទេទៅគឺដឹងតែបាត់ដូចខ្ញុំហើយបាទ